កម្មវិធីសំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ចា៎នាងខ្ញុំយ៉នលីណេតសូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃពុធ6កើតខែកដិកឆ្នាំរកានុពស័កពុទ្ធសករាជ2561ចាប់ដល់ត្រូវនឹងថ្ងៃទី25ខែតុលាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសម្លេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេត្តាការព័ត៌មានជាមុនសិនសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកចេញលិខិតគំរាមរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅដើមខែក្រោយនីតិស្ត្រីដើម្បីការផ្លាស់ប្ដូររួមជាមួយនឹងប្រសាសន៍ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅលោកអ្នកនាងជាទីមេត្រីសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកម្នាក់គឺលោកថេតគ្រូសប្រមានពិចារណាបិទទិដ្ឋាការចំពោះមន្ត្រីកម្ពុជាមួយចំនួនបារដ្ឋាភិបាលកម្ពុជាមិនដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅដើមខែក្រោយខាងមុខនោះទេនៅក្នុងលិខិតរបស់លោកថេតគ្រូសសមាជិកព្រឹទ្ធសភានៃគណៈបកសាធារណរដ្ឋមកពីរដ្ឋតិចសាសផ្ញើជូនលោកជុំប៊ុនរុងឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅរដ្ឋធានីវ៉ាស៊ីនតោនលោកបានស្នើដល់រដ្ឋាភិបាលកម្ពុជាដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងមិនត្រូវរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំនៅកម្ពុជានោះឡើយជាពិសេសត្រូវអនុញ្ញាតឲ្យមានការចូលរួមការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅពេលខាងមុខលោកថេតគ្រូសសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកបានមានប្រសាសន៍នៅក្នុងខ្លឹមសារដើមថាប្រសិនបើនាយករដ្ឋមន្ត្រីរបស់លោកមិនដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅមុនថ្ងៃទី9វិច្ឆិកានោះទេលោកថេតគ្រូបញ្ជាក់ថាលោកនឹងធ្វើកិច្ចការជាមួយសហការីរបស់ខ្លួននៅក្នុងរដ្ឋសភាហើយនឹងនៅក្នុងរដ្ឋាភិបាលរបស់លោកប្រធានាធិបតីត្រាំដើម្បីពិនិត្យមើលចំពោះមន្ត្រីរដ្ឋាភិបាលសំខាន់សំខាន់មួយចំនួនដែលទទួលខុសត្រូវពីទង្វើទាំងនោះមិនឲ្យធ្វើដំណើរចូលមកកាន់សហរដ្ឋអាមេរិកជាពិសេសលោកសង្កត់ធ្ងន់ថាការព្យាយាមធ្វើឲ្យអន្តរាយលើជំនឿចិត្តរបស់ប្រជាពលរដ្ឋកម្ពុជាក្នុងដំណើរការប្រជាធិបតេយ្យត្រូវបញ្ឈប់ជាបន្ទាន់នៅក្នុងលិខិតដដែលក៏បានបញ្ជាក់ពីការធ្វើទុកបុកម្នេញក្រុមជំទាស់ការប៉ុនប៉ងបែងចែកអាសនៈរបស់គណបក្សសង្គ្រោះជាតិក្នុងរដ្ឋសភាការបិទអង្គការស្ថានីយ៍វិទ្យុឯករាជ្យមួយចំនួនរួមទាំងការចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដាក់គុកមិនមែនគ្រាន់តែធ្វើឲ្យគ្រោះថ្នាក់ដល់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជានោះទេថែមទាំងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទៅថ្ងៃអនាគតថែមទៀតគួរជំរាបជូនថានៅប៉ុន្មានថ្ងៃចុងក្រោយនេះប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសរួមមានប្រទេសកាណាដាកូរ៉េខាងត្បូងអូស្ត្រាលីជប៉ុននិងប្រទេសបារាំងបាននាំគ្នាតវ៉ានិងដាក់ញត្តិជាបន្តបន្ទាប់ដើម្បីជំរុញឲ្យរដ្ឋាភិបាលនៃប្រទេសដែលពួកគេកំពុងរស់នៅដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងប្រធានគណបក្សសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់ផងដែរគណៈបកសង្គ្រោះជាតិសង្គ្រោះបំរើការពារជាបន្តទៅទីនេះសូមជូននៅដំណឹងពីគណៈបកសង្គ្រោះជាតិសេចក្តីជូនដំណឹងយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ217កចបថ្ងៃទី29ខែកញ្ញាឆ្នាំ2017គណៈបកសង្គ្រោះជាតិមានកិត្តិយសជម្រាបជូនលោកស្រីអ្នកតំណាងរាស្ត្រ
ក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ឲ្យបានជ្រាបថាកជបបានធ្វើប្រតិភូកម្មអំណាចទៅឲ្យអគ្គលេខាធិការដ្ឋានរដ្ឋសភាសម្រាប់ការចុះឈ្មោះបោះឆ្នោតជូនអង្គបោះឆ្នោតដែលជាតំណាងរាស្ត្រក្នុងតំណែងក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេស សម្រាប់ការចុះឈ្មោះបោះឆ្នោតជូនអង្គបោះឆ្នោតដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងការចុះឈ្មោះបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2017នេះនឹងចាប់ផ្ដើមពីថ្ងៃទី15ខែតុលាដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2017អាស្រ័យដោយបានជម្រាបជូនខាងលើ សូមលោកលោកស្រីអ្នកតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងទាំងអស់អញ្ជើញទៅចុះឈ្មោះឲ្យបានទាន់ពេលវេលាគ្រប់គ្រប់គ្នារាជធានីភ្នំពេញថ្ងៃទី5ខែតុលាឆ្នាំ2017គណៈបកសង្គ្រោះជាតិ មេត្រីជាបន្តសូមស្ដាប់នៅប្រសាសន៍ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលបានថ្លែងក្នុងពិធីអបអរសាទរខួបលើកទី26ឆ្នាំនៃកិច្ចព្រមព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីសនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញដែលមានខ្លឹមសារដូចតទៅ ខ្ញុំក្រាបខ្ញុំសូមក្រាបថ្វាយបង្គំប្តីប្រគុណព្រះសង្ឃដែលគង់ជាអធិបតីហើយសូមគោរពឯកឧត្តមប្រធានគណៈអធិបតីពលហំសូមគោរពឯកឧត្តមប្រធានស៊ុនសុបាសូមគោរពថ្នាក់ដឹកនាំសកម្មជននិងបងប្អូនដែលគាំទ្រគណៈបកសង្គ្រោះជាតិដែលថ្ងៃនេះជួបជុំគ្នាប្រារព្ធខួបឆ្នាំទី 26ប្រមួយកិច្ចប្រឹងប្រែងទីក្រុងប៉ារីមែនតែនទៅខ្ញុំមិនមែនជាទីប្រឹក្សាជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទៀតទេព្រោះថាទីប្រឹក្សាជាន់ខ្ពស់គណៈបកសង្គ្រោះជាតិជាប្រធានគណៈបកសំរងស៊ីឥឡូវនេះប្រធានគណៈបកសំរងស៊ីដែលថ្លាយទៅជាគណៈបកភ្លើងទៀតនឹងគឺឯកឧត្តមទេវនល ប៉ុន្តែឯកឧត្តមបុលហំនិងឯកឧត្តមទេវនលព្រមព្រៀងគ្នាថាជូនកិត្តិយសដល់ខ្ញុំគង់គ្រាន់ទៅចុះអញ្ចឹងមានកិត្តិយសណាបានចូលរួមថ្ងៃនេះខ្ញុំចង់ឲ្យទាំងអស់គ្នាជួយសួរហើយជួយឆ្លើយជួយសួរថា ហេតុអីបានរកកិច្ចព្រមព្រៀងហ្នឹងហេតុអីហើយជួយសួរទៀតជួយឆ្លើយទៀតថានរណាខ្លះដែលស្វះស្វែងរកកិច្ចព្រមព្រៀងហ្នឹងខ្ញុំឆ្លើយខ្លួនឯងសួរខ្លួនឯងឆ្លើយខ្លួនឯងផងទៅខ្ញុំសួរខ្លួនខ្ញុំឆ្លើយខ្លួនខ្ញុំមកពីខ្លួនគ្នា ហេតុអីបានជារកកិច្ចព្រមព្រៀងថាមកពីឈ្លោះគ្នារកទីបញ្ចប់គ្នាហើយនរណាខ្លះឈ្លោះគ្នានឹងមិនមែនបើឆ្លើយទៅគឺថានរណាហត្ថលេខីខ្លះនឹងចូលរួមឈ្លោះគ្នាទាំងអស់ហ្នឹងបរទេសក៏ឈ្លោះគ្នាដែរភាគីខ្មែរក៏ឈ្លោះគ្នាដែរប៉ុន្តែ ស្វាស្វែងរកកិច្ចព្រមព្រៀងដឹងទេយើងព្រមព្រៀងគ្នាឆ្នាំ96មកភ័យ3ដុល្លារឆ្នាំ90ប៉ុន្តែបរទេសព្រមព្រៀងគ្នាតាំងពី85មុនតាំងពី90មុនយើងទៀតមុនអាមេរិកប្រឈមអាមេរិកនឹងចិនប្រឈមជាមួយនឹងសហភាពសូវៀតវៀតណាមអីចឹងទៅអាស៊ានប្រឈមជាមួយនឹងឥណ្ឌូចិនអីចឹងទៅប៉ុន្តែដល់ដល់ពេលគេស្វាស្វែង រកការព្រមព្រៀងគេត្រូវរើគ្នាមុនយើងទៀតប៉ែតប្រាំបួនកៅសិបអាមេរិកនិងចិនត្រូវគ្នាអស់សហភាពសូវៀតនិងចិនត្រូវគ្នាអស់វៀតណាមនិងចិនត្រូវគ្នាអស់ឯងត្រូវគ្នាកលគេហ្នឹងមិនបានត្រូវគ្នាត្រូវគេអញ្ចឹងថាកាលនោះអរគុណហើយដែលអ្នកខ្លះអ្នកខ្លះសម្លឹងមកខ្ញុំសម្គាល់មកខ្ញុំថាបែបប្រឡូកជាមួយគេដែរក៏ដឹង មាន26ឆ្នាំកិច្ចព្រមព្រៀងប៉ារីសនឹងអាយុ26ឆ្នាំហើយ
អ្នកលើសអាយុ26ឆ្នាំនឹងច្បាស់ជាឆ្លងកាត់ហើយប៉ុន្តែអៃដាំស៊ុនសុភ័ព្រប្រឡូកខ្ញុំអត់បានប្រឡូកទេអៃដាំពលហំឆ្លងកាត់ខ្ញុំអត់បានឆ្លងកាត់ទេដូច្នេះឥឡូវនេះអត់បកស្រាយបានទេគ្រាន់តែធ្វើការចាប់អារម្មណ៍បានអ្នកទើបតែអាយុ26ឆ្នាំកុំថាមិនដឹងអីសោះដឹងអ្នក8ទៅ10ឆ្នាំត្រូវបោះឆ្នោតត្រូវដឹងពីកិច្ចប្រឹងប្រែងទីក្រុងប៉ារីសនឹងព្រោះអីមិនចាំបាច់ទៅប្រឡូកវិញណាឥឡូវសម័យអ៊ីនធឺណិតទាញយកឯកសារគេជជែកគ្នាពីថ្ងៃនោះមកឃើញទាំងអស់នរណាឈ្លោះគ្នាថាម៉េចគេសេះទាំងអស់កាលហ្នឹងខ្ញុំជារដ្ឋមន្ត្រីការបរទេសគេមកបច្ចេកខ្ញុំនឹងនរណាទៅគេបច្ចេកខ្ញុំកាលមុននោះសេរីភាពសម្ដែងមតិនឹងវានៅទលាជាងនេះឥឡូវវាចងៀបទៅហើយខ្ញុំប្រយ័ត្នប្រយែងទៅហើយបណ្ដាពីមុននោះគេបច្ចេកខ្ញុំគេថាចរចាដើម្បីបំផ្លាញការចរចាគេបណ្ដាឡូវតែខ្ញុំបន្ថយតិចខ្ញុំសូមនិយាយមិនថាពាក្យបំផ្លាញថាចរចាដើម្បីក្រន់តែចរចាគេហើយព្រមព្រៀងដើម្បីក្រន់តែព្រមព្រៀងទេហើយបោះឆ្នោតដើម្បីក្រន់តែបោះឆ្នោតទេហើយរួមរួមដើម្បីក្រន់តែរួមរួមទេប៉ុន្តែជ័យជំនះទាំងស្រុងនឹងផ្ដាច់ព្រាត់មកខាងបដិវត្តន៍7មករាណែវិជ្ជាបងចឹងក៏អត់ចេះធ្វើខ្ញុំប្រាប់ខ្ញុំថាខ្ញុំអត់ចេះធ្វើបើអត់ចេះធ្វើតឹងគួយក្លែងឆេងដែលគេធ្វើនេះនិយាយខ្លះពីបញ្ហាហ្នឹងឥឡូវខ្ញុំសូមសោកស្ដាយអវត្តមានលោកប្រធានកឹមសុខាបន្តអវត្តមានតារូបកាយទេចិត្តគំនិតគាត់បានផ្ញើមកសំណេះសំណាលជាមួយយើងអំបញ្ញមិញហើយខ្ញុំឃើញថាយើងកំពុងឈ្លោះគ្នាទៀតហើយខ្ញុំឥឡូវនេះលោកប្រធានកឹមសុខាមិនទាន់មានសាលក្រមវិនិច្ឆ័យទោសទេដូច្នេះគាត់នៅជាអ្នកមិនទាន់មានទោសឡើយខ្ញុំថាការចោទការចាប់ខ្លួនការឃុំឃាំងខ្លួនហើយមិនដឹងនីតិវិធីដំណើរការថ្ងៃណាហាក់ដូចថាមិនទាន់មានទោសប៉ុន្តែគេចែកក្អីគ្នាអស់លីងហើយឆ្ងល់ដែរឆ្ងល់មែនទែនគឺកាលជជែកពីតុលាការខ្មែរក្រហមជជែកពីតុលាការខ្មែរក្រហមខ្ញុំថាកាត់ទោសមនុស្សឲ្យច្រើនទៅទៅគេថាអេកាត់តែមេដឹកនាំកពូលបានហើយហើយដល់មកកម្មសុខាសង្គ្រោះជាតិនេះកាត់ចលដល់បាទហ្មងអីខ្ញុំអត់យល់គឺថាមានទោសអីក៏មានទោសដល់ទៅឥឡូវសពសាធារណមតិជាតិអន្តរជាតិនៅខាងក្រៅប្រទេសគេមានសេរីភាពជាងយើងនៅខាងក្នុងនឹងយើងស្ងប់ស្ងៀមនឹងកុំថាយើងសុខចិត្តទេភាសាបារាំងគេថាពីរអូកលោកីដោគេថាទឹកស្ងប់នឹងសាហាវជាងទឹកហូរទៅទៀតដូច្នេះនៅខាងក្រៅប្រទេសនឹងកំពុងទឹកហូរកជ្រៀវខ្មួលខ្មាញ់ហើយតបាវាមែនគេចេះតែធ្វើបាណាបាណីទេគេយល់ដឹងពីស្ថានភាពហើយឥឡូវនេះមានអ្នកថាកិច្ចព្រមព្រៀងប៉ារីសស្លាប់ទៅហើយមានអ្នកថាកិច្ចព្រមព្រៀងប៉ារីសបញ្ជ្រាបចូលរដ្ឋធម្មនុញ្ញឆ្នាំ93អស់ហើយខ្លះថាទាំងកិច្ចព្រមព្រៀងប៉ារីសទាំងរដ្ឋធម្មនុញ្ញកំពុងគេធ្វើឃាតហើយទាំងអស់គ្នានិយាយខ្ញុំថាមិនខុសទាំងអស់ហើយក៏មិនត្រូវទាំងអស់ដែរខ្ញុំគ្រាន់តែឲ្យយើងទាំងអស់គ្នាគិតចេះកម្ពុជាយើងមានសម័យមុនអង្គរសម័យអង្គរសម័យក្រោយអង្គរសម័យទាំងអស់ហ្នឹងតើវាមានពីអង្គរហ្នឹងអត់មាននៅតែអង្គរសម័យមុនអង្គរក៏អង្គរនៅតែរុងរឿងសម័យអង្គរក៏អង្គររុងរឿងសម័យក្រោយអង្គរក៏អង្គរនៅតែឋិតថេររុងរឿងចឹងដែរចុះមុនកិច្ចព្រមព្រៀងប៉ារីកិច្ចព្រមព្រៀងប៉ារីក្រោយកិច្ចព្រមព្រៀងប៉ារីវានៅតែឋិតថេរចឹងវានៅតែមាននៃចឹង
ហើយយល់ព្រមទៀតថាប្រជាជនរដ្ឋធម្មនុញ្ញឆ្នាំ93អញ្ចឹងរដ្ឋធម្មនុញ្ញនឹងមានបទប្រកថាទៀតកថាខាងដើមហើយមានមេត្រាចំពោះមេត្រាហើយមានការអនុវត្តឥឡូវរំលឹកបទប្រកថាតិចបទប្រកថានឹងគណៈបាទាំង២ឆ្នាំឆ្នោតឆ្នាំ93សរសេរ មិនខ្ញុំសរសេរទេខ្ញុំអានតើគេស្គេចែងថាយើងប្រជារាស្ត្រខ្មែរបបកថាថាយើងប្រជារាស្ត្រខ្មែរក្នុងពីទសវត្សរ៍ចុងក្រោយពីទសវត្សរ៍ចុងក្រោយទសវត្សរ៍ណានឹងទសវត្សរ៍ណាទសវត្សរ៍70ហើយនឹង80ព្រោះវាមុនខាងសាប់មិនចឹងដូច្នេះទសវត្សរ៍70ហើយនឹងទសវត្សរ៍80បានធ្លាក់ខ្លួនដកផ្សែងរួនផុត ពីទស្សវត្សនឹងប្រជារាស្ត្រខ្មែរបានធ្លាក់ខ្លួនដកផ្សែងរួនផុតបានឆ្លងកាត់ទុកសោកវិនាសអន្តរាយមហាសោកស្ដាយហើយវាឆ្លងកាត់ចឹងឯងបានគេទៅរកកិច្ចប្រំពៃនោះបានឆ្លងកាត់ទុកសោកវិនាសអន្តរាយមហាសោកស្ដាយឥឡូវយល់ព្រមតើយល់ព្រមថាបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញបំណងមើលបបកថារដ្ឋធម្មនុញ្ញនឹងគុំលើក កុំលើកតម្កើងទស្សវត្សរ៍80មកទៅឯងទស្សវត្សរ៍80នឹងអក្រក់ក្រៃហើយធ្វើຕົកຕົកមួយនឹងប្រជារាស្ត្រហើយបរទេសត្រួតត្រាហើយនិយាយចេះទៅឥឡូវខ្លឹមសារនៃរដ្ឋធម្មនុញ្ញដែលថាយកពីកិច្ចព្រមព្រៀងប៉ារីសមកហ្នឹងអនុវត្តត្រឹមត្រូវឬទេអនុវត្តបានកម្រិតណាខ្ញុំចៃរំលែកជាមួយឯកឧត្តមសេនសុបែក៉ារ៉េតអេវ៉ាន់ខកចិត្តណាក៉ារ៉េតអេវ៉ាន់ជាអ្នកផ្ទុះដើមរដ្ឋមន្ត្រីការបរទេសអូស្ត្រាលី ខកចិត្តមែនទេគាត់បន្តនិយាយរំត្រីហ៊ុនសែនហើយនឹងការ៉េតអេវ៉ាន់ជួបគ្នាក្នុងសខាសាលាសម្ដេចហ៊ុនសែនភ្លេចជួការ៉េតអេវ៉ាន់ថាមើលអត្តបទនឹងអ្នកកសែតសរសេរហើយក៏ការ៉េតអេវ៉ាន់ឯងសរសេរការ៉េតអេវ៉ាន់ឆ្លើយថាឡើយដែលសម្ដេចអានអត្តបទនឹងគាត់ឆ្លើយឆ្កយយ៉ាងទៅដឹងណាសរសេរគាត់មិនឆ្លើយមិនឆ្លើយបើសម្ដេចអានអត្តបទនឹងខ្ញុំពីនៅពេលវេលាបើសិនជាអ្នកចាត់តាំងកម្មវិធីថាខ្ញុំប្រប
ประจำในไปกังเปิดจอจานั่นเปิดรกดำนอสไลนโยบายกวาดซอกได้ถ้าเกิดพร้อมเปลี่ยนปารีบานจะหาสัพเพรอยนึงจานไปได้โดยฉะนั้นอัตวันอันวัดเป็นลิงเดรถทอมนุนอะไรนี่ยังเมื่อได้อัตเมียได้ประเทศพิเศษตะปัยในโยชันเตะประเทศปรัตไปเรียนเนี่ยต้องทวมน้อยเอาเนี่ยส้มหนักใจซะหน่ออันนั้นเกมเย่ทัดพลอนทัดเฉาะชันเตะไปเจ็บรถยาเข้าให้เก่าแต่งกุยเธอฉบับจังจังนึกเคยฉบับจังจังมาอ่ะแล้วลืมกดใส่ไม้ถ้าคุมสังกัดโจรหน้าปะกรุกรอมนายเอามาตกเอาខ្ញុំមិនដឹងទេស្រេចតែបងប្អូនសម្រេចតែខ្លួនឯងចុះខ្ញុំមិនខាត់មិនខាំងមិនរារាំងរុញច្រានអីទេពិចារណាមើលទៅប៉ុន្តែចំពោះខ្ញុំថាមិនបាច់លួងលោមទេតំណាងរាស្ត្រទៅមួយឯថ្ងៃហ្នឹងឡាយប៊ុននេះមិនដួលព្រៃវែងកុំបន្ទោសគាត់ត្រូវការប្រាក់ខែប្រមាណខែទៀតណាព្រោះទៅបងរំលោះផ្ទះអីមិនដឹងទេអញ្ជើញតាមសម្រួលចុះហើយមានមួយចំនួនទៀតចង់ជើញចុះដែកចូលថាអានឹងកាលាខ្ញុំឈ្នះអានឹងខ្ញុំឈ្នះខ្មែរក្រហមអញ្ចឹងតាឈ្នះស្អីខ្ញុំពីមុនមកគេថាដំណោះស្រាយកិច្ចព្រមព្រៀងប៉ារីនឹងលទ្ធផលផ្សាយការវាគឺរូបមន្ត6បូក2បូក2បូក2បូក1ឧត្តមក្រុមប្រជាជាតិចង់ស្គាល់នោះណា6នឹងកណាប៉ាប្រជាជនតាមពិតរូបមន្តនឹងវា6ទៅ6បូក1ប៉ុន្តែជជែកគ្នាឈ្លោះគ្នាទៅភ្នំពេញចង់ផាត់ខ្មែរក្រហមខ្មែរក្រហមចង់ផាត់ភ្នំពេញសូម្បីតែថ្ងៃជ
จ้าหัตเลขาเกย์ปรองเปลี่ยนปารีไฮนั่งเลิกไกลสัมปันทำนายหุ่นเซนแข่งท่าพอเจ้าหัตเลขาเราปัญจอัดออกจะได้มาจัดเราซาอัดปานเสธาบอนไหลฟุ้งซาในท้องเกย์ปรองเปลี่ยนเกณฑ์เย่กำแต่รบอัตยตะกาลผมเอาอัตยตะกาลตลอดมาวิ่งปัญหาอัตยตะกาลรวบเตาเอาแปดชั้นนั่งไหนนะผมเอาแปดชั้นตลอดมาวิ่งได้ดูใช่ไหมคลาดาวปีน้องเก็บปรับยมทารุปมวลนั่งลำนอสไลนั่งลำนอสไลก็หอมเลยรัวพนมปิ้งก็หอมปมวยเนี่ยมาไปเล่นก็หอมปีเนี่ยเพียบพอหอมไอปีเนี่ยชนสูบไอปีเนี่ยนั่งเฉยคนสิไปปีเนี่ยน้องเธอไอ้แฮมสมัยเอามวยเดียดการน้องมวยบอกมวยบอกปีบอกปีบอกปีบอกมวยมวยประเทียนอัดสะสมขึ้นเลยมวยท่าประเทียนนั่งกรันเชียนมัตรูเปมวยท่าเฮ้ประเทียนนั่งเติร์ดตายเชียประเทียนเมียนอันนายขอขี้จังคนตายยังเมื่อเจ็บใจเลยเมียนอันนายจะอับมีมัตรูเหรอปัจจัยแล้วนี่ปีมลลงปีมลตอนรักยมมาเชื่อเชื่อท่าดำนักสลายนี่ก็ห่อมาตอนซาสมโตสกปรกเพียบยมไปมันลอยวันท่าอะไรนี่เปียท่าดำนักสลายกระห้องดำนักสลายกระห้องจะปากอะไรมั้งขณะปั๊บยิ่งจนเฉาะโยชันเตะเกียบรถเกียบใบเลี้ยงเนี่ยได้เมียงขณะตาสกุลเกียบเดินดำนางหายเมียนจันจันมุกมาความตรอพิ้งทางมองหายจำห่อลูกนักบริการบอลรุ่งดาวคู่ละมองอันนี้ก็หอมเหมือนใจนะดูใช่ไหมนิยมอาศัยโดยสกปรกจังสุขแท้คละโดยส้มเกลือท่าสมได้ในจมเนื้อท่ายืนสอกได้สถานการณ์ปัจจุบันให้ขยมอัตตอนหายอัตตอนหายประเทศนั่งท่าประเทศประกาศได้อับตอนหาเมตักนอมนั้นพาเจียเมตักนอมประกาศได้บ้าประหยัดสดับเกสับไอบ้าประหยัดตุ่มเละเจ้าเอาไว้เอาไว้ได้เธอเอาไปบาดเจียนึงรู้ยมเชื่อเจ้าท่าสถานกาเจ้าได้ปัจจุบันนี้นึ่งมวดชั่วมหันตรายขลังนะยัยปีรัตตธรรมนุนหนึ่งเวียบัดบัดหูป่าเอ้ยบัดเอ้ยหูป่าบัดเอ้ยดูใช่ไหมโซมกลมยนเลยกลมยนเลยท่าบัดมวยโจยปรามนุ่งบานแต่ประมาณไทยนั่นเต้ตอนเราบอกชาวประเจงชาวปีปอนตะปมใบโซนตัวอ้อไอ้กระเป๋าจับอารมณ์เมนเต้นปรามนุ่งบอกประเชียบประวัติเนี่ยเฮ้ยกรมประชาคุ้มสกัดปรามปอนเนี่ยนั่งยมตรุษนะยมเชื่อนะปัญชาเนี่ยเมียนปัญหาจังเต้าเฮ้ยเนี่ยตำนางเรียก55เนี่ยนั่งยมตรุษสลันก่อนนะปัญบะเมียนปัญหาจังเต้าตะพลุ่ยเด้อคนเต้สังคมท่าเพื่อจราจรลบใน55เนี่ยตำนางเรียกเพื่อจราจรลบในกรมประชาคุมสกัดปรามปวนเฮ้ยนั่งชันเตะเชียงใบเลียนระบาดเจ็บรอดนั่งเจียมมวยสร้างกู้เจียต่อเตยยมผัดเฮียนเอ้ผัดเฮียนตัวเตี้ยเอ้บนใจดักเตือนกระดาปะกันอำนาจเอาปิจารณาเอาหมัดจับเอาหลาดเปิดจังคลายเขียนเนี่ยกรุบชันเตะประเชียบรอดกัมประเชียบประกอบเปิดจังบังหายปีกาสลั่นเมียตภูมิพุทธประคับปล่อยเปิดอัดเมียนกระดาปะสมชูเจียดกาบอชนาปีปอนดับไม่อัดเมียนในได้อัดเมียนนาตัวตัวสกอได้เมียนปัญหาจิตใจนะกาอาภิวัตอัดตื่นมกเทปั้นได้เบอร์สมัยจะท่าจะจังไอ้เราจะเถื่อขณะปากตัวกรมนายเถื่อได้ยมอัดปักมาจากกาเจริญชาติยมเมียนเอาไว้นั่งขึ้นได้ด้านใบบำราชันแกระบอกพระเจ้าตรัสต่อติดเดียจิโยชันแกขมายจิโยสำเร็จเรียกขมาย
ញុំសូមជូនពរសូមប្រគេនពរសូមជូនពរប្រាប់ថាសិទ្ធមួយនឹងឈ្នះសំបីនឹងជាដាច់ខាតអ្នកឯងសំបីខ្ញុំប្រើតែសិទ្ធមួយទេយើងត្រូវតែមានសិទ្ធដើម្បីឲ្យមានសន្តិភាពឲ្យមានការរីកចម្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាជាប្រជាប្រដ្ឋយើងត្រូវតែសាមគ្គីគ្នាទើបប្រទេសគង់វង្សទើបប្រទេសខានខានសូមជូនពរជោគជ័យទាំងអស់គ្នាសុខសប្បាយគ្រប់គ្នាបាទសូមថ្លែងអរគុណដល់អាដាមគង់គំសូមដល់ទីសិក្សាជាប់ខ្ពស់គណៈបកសុខជាតិដែលឡើងមកចំណាប់អារម្មណ៍ក្នុងឱកាសខួបលើកទី26នៃកិច្ចប្រជុំព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីសសូមអរគុណបាទជាចុងក្រោយសូមគោរពអញ្ជើញអាដាមទូចន្ទរតសូមជំនួសដោយអាដាមសុនឆៃដែលអាដាមអវត្តមានអញ្ចឹងសូមគោរពអាដាមទូចន្ទរតដើម្បីឡើងថ្លែងបិទកម្មវិធីបាទសូមគោរពអញ្ជើញខ្ញុំកណ្ណាខ្ញុំសូមក្រាបថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គសូមគោរពនិងថ្លែងអំណរគុណចំពោះអាដាមពលហំជាអនុប្រធាននៃគណៈបកសង្គ្រោះជាតិសូមគោរពនិងថ្លែងអំណរគុណចំពោះអាដាមគង្គមដែលជាអតីតអាដាមទីប្រឹក្សាជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិសូមគោរពនិងថ្លែងអំណរគុណចំពោះអាដាមសឿនសាបៀជាអាដាមទីប្រឹក្សាជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិសូមគោរពថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៃគណៈបកសង្គ្រោះជាតិជាពិសេសសូមអរគុណដល់សកម្មជនសកម្មនារីអ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំងអស់ដែលបានចូលរួមក្នុងកម្មវិធី23តុល្លារថ្ងៃនេះខ្ញុំសូមជម្រាបតបអាដាមគង់គំតិចថាអ្នកដែលចង់ទៅធ្លួកដោយសារអត់ដែលដឹងខ្លួនខ្ញុំតាមិនបាច់ទៅធ្លួកទេគ្រាន់តែធុំខ្លួននឹងក៏គ្រប់គ្រាន់ហើយបាទថ្ងៃនេះយើងបានលើពីវរៈជននយោបាយចងខ្ពស់ទាំងអស់ពីមូលហេតុនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីប្រវត្តិសាស្ត្រនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីខ្លឹមសារនិងតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូច្នេះយើងអាចសរុបបានថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅតែមានជីវិតរហូតតទៅបើទោះជាមានអ្នកបដិសេធថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានមរណៈទៅហើយក្តីក៏ប្រជាប្រដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសរួមទាំងសហគមន៍អន្តរជាតិនិងម្ចាស់ហត្ថលេខីទាំងអស់នៅតែយល់ថាទីក្រុងប៉ារីសកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅតែមានសារៈសំខាន់ហើយជាមាគ៌ាសម្រាប់ប្រទេសកម្ពុជាដដែលក្នុងនាមក្រុមសភាគណៈបកសង្គ្រោះជាតិយើងនឹងបដិញ្ញាបន្តគោរពស្មារតីទីក្រុងប៉ារីសបន្តទៅទៀតនៅឆ្នាំក្រោយៗដើម្បីទាញអ្នកនយោបាយខ្មែរដើម្បីទាញប្រទេសកម្ពុជាឲ្យស្ថិតក្នុងគន្លងប្រជាធិបតេយ្យដ៏រឹងមាំយូរអង្វែងទៅអនាគតទៀតនៅនាទីចុងក្រោយសូមគោរពជូនពរដល់អាដាមគង់គំអាដាមសឿនសាបៀអាដាមពលហំប្រគុណម្ចាស់គ្រប់ព្រះអង្គនិងថ្នាក់ដឹកនាំសង្គ្រោះជាតិរួមទាំងមន្ត្រីតាមមូលដ្ឋានអ្នកគាំទ្ររបស់គណៈបកសង្គ្រោះជាតិឲ្យបានជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈហើយខ្ញុំមានកិត្តិយសសូមប្រកាសបិទកម្មវិធីពីពេលនេះតទៅសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះសំឡេងសង្គ្រោះជាតិស
សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងក្រុមចៃយើងនិងប្រទេសជាតិរបស់យើង កម្មវិធីសំឡេងសង្គ្រោះជាតិរងចាំទទួលនៅការបញ្ចេញមតិនិងការលើកឡើងជុំវិញបញ្ហាទាំងឡាយរបស់បងប្អូនសូមអញ្ជើញទូរស័ព្ទមកកាន់លេខ 02 69 79 41 សំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរសូមជម្រាបលា